tớ cua tinh công tơ Mac ឬក៏ Windows ដើម្បីយកទៅប្រើប្រាស់អូខេសួស្តីអ្នកនរស្វាគមន៍មកកាន់វីដេអូថ្មីអូខេ topic ថ្ងៃហ្នឹងយើងនិយាយពីតើគួរទិញកុំព្យូទ័រ Mac ឬក៏ Windows ដើម្បីយកទៅប្រើប្រាស់ដើម្បីយកទៅសិក្សាតាក់ទងជាមួយនឹងអ្នកដែលរៀនសាកលវិទ្យាល័យអីចឹងណា It's maybe a late topic បន្តិចប៉ុន្តែខ្ញុំជឿថាអាចជា tip ទូចមួយសម្រាប់បងប្អូនយកទៅគិតហើយកុំឲ្យទិញខុសចឹងណាអូខេអញ្ចឹងតាក់ទងមួយកុំព្យូទ័រពីរតាក់ទងមួយកុំព្យូទ័រមួយជា Windows កុំព្យូទ័រមួយជា Mac OS អញ្ចឹងធំវាមានតែពីរហ្នឹងទេជាក់ស្ដែងខ្ញុំឧទាហរណ៍ជាក់ស្ដែងសិស្សរៀនសាកលវិទ្យាល័យរៀន IT រៀន Architect រៀនសំណង់រៀន Graphic Design អីផ្សេងៗការងារធំអញ្ចឹងណាអញ្ចឹងបើសិនបើគាត់អត់ដឹងទេក្នុងឆ្នាំទី1គាត់ប្រកាសជាទិញកុំព្យូទ័រល្មមមួយឬក៏ទិញ Mac អីចឹងណាទិញកុំព្យូទ័រល្មមមួយអញ្ចឹងជាទូទៅឆ្នាំទី1យើងប្រើការងារធម្មតាអីបានទាំងអស់ទៅមួយកុំព្យូទ័រឧទាហរណ៍តម្លៃក្រោម500អញ្ចឹងការងារទូទៅគឺប្រើបានទាំងអស់ហើយអញ្ចឹងបន្ទាប់មកក្នុងឆ្នាំទី2គាត់ត្រូវទី2ទី3អីតម្រូវការងារតម្រូវការសាលាហ្នឹងគឺច្រើនមែនទែនអញ្ចឹងកុំព្យូទ័រទាបកម្លាំងម៉ាស៊ីនទាបហ្នឹងអត់បំពេញតម្រូវការគាត់បានទេមែនអត់អញ្ចឹងគាត់ត្រូវទិញកុំព្យូទ័រមួយទៀតឧទាហរណ៍ថាឥឡូវឆ្នាំទី1គាត់ទិញកុំព្យូទ័រ$500អញ្ចឹងឆ្នាំទី2គាត់ត្រូវតម្រូវទិញកុំព្យូទ័រតម្លៃ1000ជាងអញ្ចឹងបូកទៅវា2000ហើយមែនអត់ឬក៏1000ក្រាស់1000 5000 6000 អីចឹងទៅយ៉ាអញ្ចឹងវាអាច spend ច្រើនយើងទិញកុំព្យូទ័រនោះហើយកុំព្យូទ័រនោះបើសិនបើលក់ទៅក៏បាន100 200អីអញ្ចឹងណាអញ្ចឹងវាយើងខាតអូខេអញ្ចឹងណាមួយបើសិនបើឧទាហរណ៍បើយើងទិញកុំព្យូទ័រតម្លៃល្អឧទាហរណ៍ថា1000ឥឡូវកុំព្យូទ័រវារៀងធូរថ្លៃដែរស្ពេចវាកប់ហើយតាក់ទងមួយ Windows 7800ឡើងទៅពីចន្លោះ800ទៅដល់1000ជាង2000នេះហ្នឹងអញ្ចឹងបើសិនបើយើងទិញឧទាហរណ៍ទៀតអ្នកដែលរៀន IT អ្នកដែលរៀន IT យើងមិននិយាយយើងថាកុំព្យូទ័រធម្មតាក៏អាចប្រើបានដែរការងារមួយចំនួនអញ្ចឹងណាយើងនិយាយអ្នក Graphic Design យើងនិយាយ Architect យើងនិយាយសំណង់គាត់ត្រូវការងារគាត់គូប្លង់អីផ្សេងគឺត្រូវការ spec កុំព្យូទ័រនឹងខ្ពស់មែនតើអញ្ចឹងបើសិនបើគាត់ទិញក្នុងឆ្នាំទី1គាត់អាចយកកុំព្យូទ័រនឹងរៀនសូត្របានសម្រាប់ត្រៀមក្នុងឆ្នាំទី2ឆ្នាំទី3អញ្ចឹងរៀន software មួយចំនួនតាក់ទងជាមួយនឹងដែលរៀនដែលគូប្លង់នឹងនៅក្នុងឆ្នាំទី2ទី3ឆ្នាំទី1នឹងគាត់អាចរៀនបានបើសិនបើគាត់ទិញកុំព្យូទ័រមួយស្រេចហ្មងអញ្ចឹងយើងទិញតែមួយនឹងយើងប្រើ 4-5 ឆ្នាំហ្មងហើយអាចប្រើនៅពេលដែលយើងចេញធ្វើការទៀតវាល្អអញ្ចឹងយើងឧទាហរណ៍អញ្ចឹងយើងបែងចែកជា2ណាអ្នកដែលទិញកុំព្យូទ័រតម្លៃក្រោម$500 spec ក្រោម$500អញ្ចឹងជាទូទៅបានកុំព្យូទ័រកម្រិតមធ្យមហើយយើងប្រើបានទូទៅហើយអញ្ចឹងកុំព្យូទ័រនឹងសម្រាប់អ្នកណាសម្រាប់អ្នករៀនដែលរៀនaccounting រៀនbanking រៀនអក្សរសាស្ត្រអង់គ្លេសរៀនទេសចររៀនអីផ្សេងដែលតាក់ទងមួយការិយាល័យគាត់ធ្វើ assignment អីផ្សេងអញ្ចឹងគាត់ទិញតែម្ដងក្នុងឆ្នាំទី1ហ្នឹងគាត់ប្រើបានរហូតដល់ឆ្នាំទីចប់ឆ្នាំហ្មងអញ្ចឹងអត់មានបញ្ហាអីទេឥឡូវយើងនិយាយថាអ្នកដែលរៀនគូប្លង់ម្ដងគូប្លង់មាន Architect ហើយនិងសំណង់អូខេអញ្ចឹង Architect សំណង់គាត់តម្រូវការគាត់ខ្ពស់មែនតើអញ្ចឹងគាត់ត្រូវទិញ Windows គឺជា the best choice ហ្មងតម្លៃចាប់ពី800 1000ជាង2000អីចឹងទៅឡើងទៅរហូតចឹងទៅអញ្ចឹងគាត់ទិញកុំព្យូទ័រហ្នឹងគាត់អាចបំពេញតម្រូវការងារក្នុងសាលាគាត់រយៈពេល5ឆ្នាំនឹងបានផងហើយបន្ទាប់ពី5ឆ្នាំប្រើបានទៀតអញ្ចឹងណាអញ្ចឹងវាអាចបំពេញតម្រូវការយើងបានមួយ cycle ហ្មងយើងអត់និយាយវាខូចទេយើងនិយាយថាវាអាចបំពេញតម្រូវការយើងបានអញ្ចឹងសម្រាប់អ្នករៀន IT តម្រូវការវាមាន2យើងជាទូទៅមាន5ប៉ុន្តែយើងនិយាយតែ2ធំទៅមាន network ហើយនិង software engineering ខាង Seco develop app អីផ្សេងហ្នឹងណាសម្រាប់ Android iOS ឬក៏ web based website អីចឹងទៅអូខេអញ្ចឹងសម្រាប់ software engineering គួរតែទិញ Mac សម្រាប់ប្រើប្រាស់ network ខ្ញុំ recommend តាក់ទងមួយទិញ Windows the best choice ហ្មងហើយ software engineering បើសិនបើយើងទិញ Mac វារៀង affect បន្តិចក្នុងឆ្នាំទី1
តាក់ទងជាមួយនឹងបើសិនបើយើងអត់ familiar ជាមួយវាទេអត់ដែលប្រើមួយវាទេទាមទារឲ្យបងប្អូន research ច្រើនមែនតើអំពីវាតែនៅពេលដែលបងប្អូន research ច្រើនពីវាបងប្អូននឹងដឹងនឹង familiar នឹងនិយាយទៅស្គាល់ពីវាច្បាស់ទៅបងប្អូនងាយស្រួលប្រើជាង Windows ទៀតអញ្ចឹងណាអញ្ចឹងតាក់ទងមួយ software engineering ហ្នឹងគាត់ត្រូវការ develop website ទៅសេ code អីផ្សេងអូខេអញ្ចឹងបន្ទាប់មកទៀតអ្នកដែលទៅសេ app ទៅសេអីផ្សេងសេ iOS ប្រើ Swift ទៅសេ Android ទៅ develop app Android iOS អីហ្នឹងគឺល្អមែនតើហើយ Mac គឺជា the best choice ហ្មងវាអត់មានបញ្ហាអត់សូវមានបញ្ហាជាក់ស្ដែងកុំព្យូទ័រ Mac ខ្ញុំនេះវាអាយុកាល10ឆ្នាំហើយ2011 10ឆ្នាំហើយខ្ញុំកាលមុនវា HDD ខ្ញុំដូរ SSD អញ្ចឹងវាតម្រូវការវាប្រើបានធម្មតាអញ្ចឹងវាស្រួលហើយប្រើ Mac វាស្រួលថាបងប្អូនមិនបាច់សឹងតឧទាហរណ៍ថាប្រើ Mac វាដូចសឹងដូចទូរស័ព្ទបងប្អូនមិនបាច់បិទបើកអីសឹងតែមួយខែបិទបើកម្ដងក៏បានដែរគ្រាន់តែបើកមកប្រើដូចទូរស័ព្ទគ្រាន់តែយកចេញពីកប៉ៅមកប្រើតែម្ដងអញ្ចឹងវាងាយស្រួលអញ្ចឹងណាអញ្ចឹងតាក់ទងមួយprocess ការងារហ្នឹងវាកាន់តែលឿនទៀតបើសិនបើ Windows បងប្អូនខ្លះគាត់ development ប៉ុន្តែគាត់ចូលចិត្ត Windows គាត់ធ្លាប់ប្រើ Windows អីអញ្ចឹងគាត់នៅតែប្រើ Windows អញ្ចឹងណាអញ្ចឹងវាអត់ជាបញ្ហាអីទេលើជំរឿសបងប្អូនទេអញ្ចឹងណាប៉ុន្តែគ្រាន់តែខ្ញុំ recommend ថាបើរៀន IT តាក់ទងមួយ software ភាគច្រើនគាត់យក Mac យកទៅធ្វើការ develop អូខេសម្រាប់អ្នកដែលរៀន design មួយទៀតខ្ញុំ recommend ថាកុំព្យូទ័ររវាង Mac ហើយនិង Windows ដូចតែគ្នាទេ50 ចឹងបងប្អូនអាចជ្រើសរើសពីរនឹងបានគ្រាន់តែថា Mac color វារៀងដិតចឹងណាចឹងអាចប្រើតាក់ទងមួយ Photoshop មួយអីផ្សេងបានល្អអូខេអញ្ចឹងបងប្អូនបើសិនបើបងប្អូនទិញគួរតែស្វែងរកកន្លែងណាដែលគាត់អាចប្រឹក្សាបងប្អូនបានតាក់ទងមួយកុំព្យូទ័រ laptop អីហ្នឹងភាគច្រើនគាត់ប្រាប់ឲ្យយើងយកទៅប្រើប្រាស់អីយើងរៀន architect យើងរៀនសំណង់អីអញ្ចឹងគាត់ recommend ឲ្យថានេះអូនឯងទិញកុំព្យូទ័រឆ្នាំទី1ទៅដល់អូនឯងទិញកុំព្យូទ័រនេះតម្លៃប៉ុណ្ណេះមែន1000ជាងមែន1200 1300អញ្ចឹងទៅតែវាអាចជួយបងប្អូនពីឆ្នាំទី1រហូតដល់ឆ្នាំទី5អញ្ចឹងយើងយកមកឆ្នាំទី1ក៏អត់ខាតអីដែរយើងទិញយកមកយើងបានរៀនតាក់ទងមួយវគ្គខ្លីៗហ្នឹងឲ្យហើយឆ្នាំទី2ឆ្នាំទី3យើងរៀនទៅតាក់ទងមួយគូប្លង់អីយើង smooth ហ្មងយើងដឹងយើងធ្លាប់រៀនហើយគូលឿនហ្មងអញ្ចឹងកន្លែងខ្លះគាត់ recommend តាក់ទងជាមួយនឹងកុំព្យូទ័រហ្នឹងថាគួរទិញកុំព្យូទ័របែបណាអីចឹងអញ្ចឹងលើជំរឿសបងប្អូនទាំងអស់គ្នាអញ្ចឹងវីដេអូចែករំលែករបស់ខ្ញុំមានតែប៉ុណ្្នឹងទេមានចង្អល់អីអាចឆាតសួរខ្ញុំបានខ្ញុំនឹងរីករាយនឹងចែករំលែកដល់បងប្អូនទាំងអស់គ្នាអូខេជួបមួយខ្ញុំនៅវីដេអូបន្តទៀតអរគុណ